សួស្តីទាំងអស់គ្នាសួស្តីទីមរាទាំងអស់គ្នាដឹងឲ្យលឺច្បាស់ដែរព្រោះអត់ដាក់ microphone ទេក៏ប៉ុន្តែថ្ងៃនេះជិះត្រៃទៀតហើយថ្ងៃនេះជាអាទិត្យទី3ជាអាទិត្យទី3ហើយដែលខ្ញុំរៀនជាត្រៃហើយថ្ងៃនេះគឺជិះជាមួយសតនាអាជីវកម្មហ្នឹងដូចខាងមុខខ្ញុំនេះលេខ17នេះជីលីខៀងហើយខ្លាំងជាងគេមិនដល់ខ្មែរហើយមួយហាក់តារាមួយអីទាំងអស់អញ្ចឹងតែងាប់របស់គេអត់ទេខ្ញុំឡើងដល់ក្រុមរីលឡើងបងខ្ញុំទៅណាតោះ